ហ្គេស្វើរាជសីគុនខ្មែរគូទី6គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាប៊ីឡារ៉ូទឹកទី1 បាទទឹកទី1 round 1រុនផ្ទះជើងមុខសែតទៅហើយទាត់មួយទៅមកទាត់អូសែតមិនសែតទាត់មួយទៀតទាត់មួយទៀតអសោវិឆ័យប្រាប់តែដឹងណាទាត់ឡៃហ្នឹងអបាទពេលថ្លឹងគីឡូបកគលខៀវនេះតូចទេបាទពេលប្រឡែងមកម៉ៃក្រូតធំម្លេះបាទប៉ុន្តែបាទនេះចូលជើងមកចម្រើនមួយបៃមួយដៃខាងលើ មួយដៃទៀតហើយចូលខាងលើទឹកមួយជើងទៀតរបស់ចម្រើនអាកូនសិស្សរបស់លោកគ្រូខឹមសុជាតិបច្ចុប្បន្នក្រហមមុខក្រហមមាត់បានហើយបេឡារុសមួយជើងទៀតទាត់ជើងក្រោមម្នាក់ទាត់លើម្នាក់ទាត់ក្រោមកែងរបស់ចម្រើនអាកងដៃពីលើទាត់ជើងក្រោមរបស់បេឡារុសណែអូយអាយយទៅហិចបត់កែងដល់ដល់ទេ ទាត់មួយជើងមកវិញកន្លែងហ្នឹងអដែលទាត់មួយជើងខាងលើទាត់ចូលដៃរបស់ចម្រើនចម្រើនទាត់ទេទាត់មួយជើងបាទកែងបាទចម្រើននេះគាត់ប្រកែកទាត់កាត់ហើយនឹងខ្នងដៃសូហ្នឹងគឺប្រកែណាបាទតែមិនទាត់ឃើញចេញទេមួយដៃច្រកពងអត់ចូលទាត់មួយជើងជាប់ប្រាស់ទេទាត់មួយជើងទៀតអាយ៉ាម្នាក់ទាត់លើម្នាក់ទាត់ក្រោមអើមួយពីរអើណែកែនស្បើកកោះរវក់កោះអោយចូលហើយកែងរបស់ចម្រើនកែងរបស់បង្គោលខៀវកែងរបស់ចម្រើនកែងរបស់បង្គោលខៀវកែងរបស់បង្គោលខៀវងើបហេអើអងងើបដែរទៅទៀតហើយធាក់មួយមួយដៃចាក់ជង្គង់ចាប់ដួលមកវិញបាទដើរចូលបង្គោលខៀវកែនស្បើកលើកស្ទួយកីឡាករគុនខ្មែរឡើងដល់កម្រិតពិភពលោកអមួយដៃរបស់មង្គលក្រហម អពីរដៃជុំគង់របស់ចម្រើនបត់មកកែងមករបស់មង្គលខៀវដើរចូលទៀតបាទមង្គលខៀវព្យាយាមទាត់ក្រោមឯចម្រើនព្យាយាមទាត់លើគៀងមកដល់ពួររិញហើយគៀងមកដល់ជ្រុងហើយទាត់ជើងក្រោមទាត់មួយជើងចូលដៃពីរជើងទាត់មួយជើងមួយទៀតបោះជង្គង់កែងរបស់ចម្រើនអូយមកកែងហ្នឹងមិនឆ្ងាញ់ដូចកែនស្បើកមកកែពីរនាក់ចាក់ចាក់និយាយរឿងក្នុងចិត្តទៅទៀតអមកហើយ មកហើយវាយអត់ពីរដៃផុតអត់ចូលទាត់មួយជើងរបស់ចម្រើនអូយអួលមួយជើងទៀតជាប់ប្រាស់ធាក់មួយបាទណែណែបាទផលិតចម្រើននេះបច្ចុប្បន្នកូនសិស្សរបស់លោកគ្រូខឹមសុជាតិហើយនិងលោកគ្រូរក្សាអាទាត់ជើងក្រោមមួយកែងនេះស្ទាំងឆាបអាអូបាទ ឥឡូវនេះបង្គោលខៀវថាខូចលេងហើយ ខូចដៃបាត់ហើយ បាទចម្រើនទាត់ចូលកន្លែងហ្នឹងច្រើនដងពេកបាទ បាទអូទាត់ចូលដៃខូចដៃបាត់ហើយនេះបាទអី បាទលោកគ្រូរក្សាថាកូនសិស្សខ្ញុំអញ្ចឹង ហើយជើងប៉ិនប៉ុណ្ណឹងទាត់ឈឺដែរ